បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះដែរគឺខ្ញុំនឹងធ្វើការណែនាំបងប្អូនទាំងអស់គ្នាបាទពាក់ព័ន្ធមួយការបង្កើតកុង Alipay Standard បងប្អូនទាំងអស់គ្នាចំពោះការបង្កើតគឺតម្រូវឲ្យបងប្អូនមានជា passport បាទបានយើងអាចបង្កើត Standard ក្នុងការប្រើប្រាស់ចាយវាជាលុយចិនបានបាទតោះលើថ្មីក៏ឲ្យខាត់ពេលយូរបងបងចូលទៅកាន់កម្មវិធី Alipay មួយខ្ញុំទាំងអស់គ្នាបាទដើម្បីធ្វើការបង្កើត OK ចឹងបងបងចុចពាក្យ agree មកបាទ OK allow OK ចឹងចូលមកដល់កន្លែងនេះបងបងធ្វើការចុចទៅលើបូក86បាទដើម្បីយើងធ្វើការជ្រើសរើស Cambodia យើងបាទលេខកូដបាបាកូដលេខទូរស័ព្ទរបស់យើងគឺ855បាទអញ្ចឹងកន្លែងនេះបងបងសេ Cambodia មកបាទ OK OK រួចបងបងធ្វើការវាយបញ្ចូលលេខទូរស័ព្ទរបស់បងបងទាំងគ្នាចូលមកកន្លែងនេះមកបងបងទាំងគ្នាបាទហើយចំពោះលេខទូរស័ព្ទកុំដាក់លេខ0នៅពីខាងមុខបងបងទាំងគ្នាបាទវាយដូចខ្ញុំដាក់បញ្ចូលនឹងមក OK រួចបងបងចុច next ហើយចុចពាក្យ agree បាទរួចបងបងរងចាំបន្តិចបាទគេនឹងផ្ញើលេខកូដមកកាន់លេខទូរស័ព្ទរបស់យើងបាទហើយនៅពេលដែលគេផ្ញើមកគឺបងបងទាំងអស់គ្នាធ្វើការវាយបញ្ចូលនៅកន្លែងហ្នឹងមកបាទនេះគេផ្ញើមកខ្ញុំហ៎ចឹងខ្ញុំវាយបញ្ចូល OK OK បងបងទាំងអស់គ្នាបាទកន្លែងនេះបងបងយក Cambodia ទៀតបាទចុចលើ Cambodia ហ្នឹងមក OK ចឹងយើងចូលមកកាន់កម្មវិធី Alipay បានហើយបងបងទាំងអស់គ្នាបាទអញ្ចឹងយើងត្រូវធ្វើការបំពេញព័ត៌មានមួយចំនួនទៀតបាទដើម្បីឲ្យ account របស់យើង standard មានដូចជាដាក់ password complete ព័ត៌មាន passport ក៏ដូចជា check account security បាទ OK អញ្ចឹងបងបងចូលមកកន្លែង account នេះមកដើម្បីយើងធ្វើការដាក់ password ជាមុនសិនបាទ OK រួចបងបងចូលមកកាន់កន្លែងរូបកងចក្រនេះមកបាទ setting យើងហ្នឹងឯងហើយបងបងចុចលើពាក្យ payment setting OK ចុចលើអក្សរចិន3ខ្ទង់នេះមកបងប្អូនអរគ្នាបាទ OK អញ្ចឹងចូលមកដល់កន្លែងនេះគឺបងបងធ្វើការដាក់ password 6ខ្ទង់បាទលេខកូដនេះបងបងដាក់ឲ្យត្រូវតែចាំបាទព្រោះនៅពេលដែលយើង pay លុយទៅឲ្យគេអីទៅគឺត្រូវ verify លេខកូដនេះបាទដូច AAC យើងអញ្ចឹងបងបងទាំងអស់គ្នាបាទនៅពេលដែលយើង pay ទៅគឺយើងត្រូវដាក់លេខកូដរបស់យើងបាទអញ្ចឹងកន្លែងនេះបងបងធ្វើការដាក់បញ្ចូលលេខកូដបងបងទាំងអស់គ្នាមកបាទអញ្ចឹងខ្ញុំដាក់លេខកូដខ្ញុំចូល OK បាទចូលមកដល់កន្លែងនេះ confirm ម្ដងទៀតបងបងដាក់ដូចលើកទី1មកបាទ OK verify យើងម្ដងទៀត OK ចុច next បាទរួចរួចចូលមកដល់កន្លែងនេះបងបងធ្វើការដាក់ឲ្យចំមុខបងបងទាំងអស់គ្នាបាទហើយចុចពាក្យ enable now នោះមកគឺ scan មុខរបស់យើងបាទនេះ OK បងបងទាំងអស់គ្នារួចរាល់ហើយបាទរួចចូលមកដល់កន្លែងនេះបងបងចាំបន្តិចបាទពងតែប្រសេះហើយបាទ OK រួចវានឹងថយទៅក្រោយវិញ auto បាទ OK អញ្ចឹងចូលមកដល់កន្លែងនេះបងបងធ្វើការដាក់ nickname របស់យើងក៏ដូចជារូបថតរបស់យើងសិនណាបាទកន្លែងនេះបាទអញ្ចឹង nickname បាទអកុងនេះខ្ញុំបង្កើតឲ្យប្អូនជីដូនមួយខ្ញុំបាទហើយឆ្លៀតធ្វើវីដេអូតិចទៅអញ្ចឹងខ្ញុំដាក់ឈ្មោះគាត់បាទភាសា Alipay update រហូតបងប្អូនទាំងអស់គ្នាបាទវីដេអូចាស់មកលើ update ថ្មីអញ្ចឹងខ្ញុំបង្កើតឲ្យគាត់ថ្មីថ្មី update វីដេអូដែរលើបាទដាក់ឈ្មោះគាត់ឲ្យចុច save បាទ OK អញ្ចឹងកន្លែងរូបថតនេះបងបងទាំងអស់គ្នាអាចនៅខាងលើនេះបងបងទាំងអស់គ្នាអាចធ្វើការបំពេញរូបថតបងបងទាំងអស់គ្នាហើយទេបាទតែខ្ញុំខ្ញុំទុកឲ្យម្ចាស់គាត់ដាក់ផ្ទាល់មកគាត់ស្រឡាញ់រូបអីគាត់ដាក់ផ្ទាល់មកចុច like គាត់បាទអញ្ចឹង back ថយមកក្រោយវិញមក OK រួចបងបងចុចមកកន្លែង balance នេះបាទ balance ហ្នឹង OK ហើយចុចពាក្យ go បាទដើម្បី complete កន្លែងនេះគឺយើងធ្វើការដាក់ព័ត៌មាន passport របស់យើងបងបងទាំងគ្នាបាទចុច go ហ្នឹងមក OK អញ្ចឹងចូលមកដល់កន្លែងនេះបងបងទាំងអស់គ្នាមើលនៅខាងលើនេះសិនណាបាទបើសិនជាខាងលើនេះជាប់ Cambodia ហើយបងបងទាំងអស់គ្នាចុចកន្លែងរូបកាមេរ៉ានេះមកបាទកន្លែងនេះគឺយើងចុចមានន័យថា upload passport របស់យើងបាទ upload ក៏បាន scan ក៏បានដែរបងបងទាំងអស់គ្នាបាទតែខ្ញុំ recommend upload ទៅស្រួលជាងបងបងទាំងអស់គ្នាថតទុកហើយ upload យកហ្មងបាទស្រួល OK អញ្ចឹងខ្ញុំ upload passport គាត់ចូល confirm បាទកន្លែងនេះគេ scan ព័ត៌មាន passport របស់យើងបងប្អូនគ្នាបាទ OK អញ្ចឹងទុកឲ្យដំណើរការសិនណា OK បន្ទាប់ពីរួចរាល់ហើយបងបងទាំងអស់គ្នាពិនិត្យមើលព័ត៌មានម្ដងទៀតបាទបើត្រូវហើយចាំ submit ទៅបាទរបស់គាត់ខ្ញុំឆែកមើលហើយគឺត្រឹមត្រូវរួចខ្ញុំចុច submit បាទ OK អញ្ចឹងបន្ទាប់ពីចុច submit ហើយបងបងទាំងអស់គ្នាចូលមកដល់កន្លែងនេះយើងយកខាងលើគេមកអស់នេះបងបងទាំងអស់គ្នាបាទពាក្យអឺនេះ upload passport and verify face នេះមកបាទ OK យើងចុចកន្លែងហ្នឹងមក តបមកកន្លែងនេះគឺយើង verify មុខម្ចាស់ passport ផ្ទាល់មកមកមកដល់គ្នាបានបានបាទហើយការ verify កុំសឹកវ៉ែនតាកុំដាក់ឲ្យបាំងសក់ឬមួយក៏រកកន្លែងណាដែលមានពន្លឺគ្រប់គ្រាន់បាទបើសិនជា verify អត់បានទេកន្លែងនេះអាចរងចាំ24ម៉ោងទៀតអីនោះបងប្អូនទាំងគ្នាបាទ OK បន្ទាប់ពីរួចរាល់ហើយបងប្អូនទាំងអស់គ្នាចូលមកកន្លែងនេះយើងត្រូវបំពេញព័ត៌មានពីរចំណុចទៀតបាទកន្លែងនេះអាជីពរបស់យើងហើយនឹង address បាទចឹងកន្លែងនេះបើសិនជាអត់មានមុខរបរដែលបងប្អូនទាំងគ្នាត្រូវដាក់ទៀតដាក់ order ក៏បានដែរបាទតែគាត់ខ្ញុំដាក់ឲ្យគាត់ social service ហ្មងបាទអឺកន្លែងខ្ញុំមានសំឡេងខានតិចឬទុងទាំងទុងទាំងបាទនៅចិត្តឃ្លាំងគេបងប្អូនទាំងគ្នាបាទចឹងឮសំឡេងខានតិច OK ចឹងចូលមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាសេ Cambodia មកបាទយើងដាក់ country ដាក់ប្រទេសយើង detail address ដាក់តែភ្នំពេញបានណាបងប្អូនទាំងអស់គ្នាបាទអឺនេះខ្ញុំដាក់ភ្នំពេញតែបងប្អូនទាំងអស់គ្នាចង់ដាក់ detail ក៏បានដែរបាទហាត់ស្រ័យលើបងប្អូនទាំងអស់គ្នាតែខ្ញុំដាក់តែភ្នំពេញបាទហើយ complete មកបាទរួចចុច done OK បងប្អូនទាំងអស់គ្នាចេញបែបនេះគឺជោគជ័យហើយបាទ OK ចាំមើលកន្លែងនេះបន្តិចបាទ OK បងប្អូនទាំងអស់គ្នានេះគឺជោគជ័យហើយបាទវាបាត់អាផ្ទាំងនៅខាងក្រោមមិញមានន័យថាយើង complete ព័ត៌មានហ្នឹងបានជោគជ័យហើយ OK រួចយើងចូលមកចិនកន្លែងបងបងចុចតាមការណែនាំបាទយើងឆែក account security center បាទមានន័យថាឆែកកន្លែងសុវត្ថិភាព account របស់យើង OK ចុចពាក្យ security center នេះមកបងប្អូនទាំងគ្នាបាទរួចចូលមកដល់កន្លែងនេះបងបងធ្វើការជ្រើសយកពាក្យ start security check បាទ OK រួចចុចគ្រីសមួយហើយចុចពាក្យ check account security បាទរឿងចាំបន្តិចបាទគេកំពុងតែ check account របស់យើងហ្នឹង OK បន្ទាប់ពីឆែករួចរាល់ហើយបងបងទាំងអស់គ្នាចុចលើ device បាទចុចលើ device ហើយបងបងទាំងអស់គ្នាចូលចូលមកបាទហើយបងបងទាំងអស់គ្នាចុចលើពាក្យ current នេះមកបាទហើយចុចលើពាក្យ trust device នេះមក confirm បាទរួចកន្លែងនេះបងបងទាំងអស់គ្នាធ្វើការដាក់បញ្ចូលលេខ password 6ខ្ទង់បាទដែលយើងដាក់មុននឹងមិញបងបងទាំងអស់គ្នាកន្លែង payment setting ហ្នឹងណាបាទលេខហ្នឹងសំខាន់ណាស់បងបងទាំងអស់គ្នាត្រូវតែចាំបាទអញ្ចឹងយើង verify លេខកូដហ្នឹងមក OK រួចរាល់ហើយបងប្អូនទាំងអស់គ្នាបាទកន្លែងនេះត្រាស់ហើយ OK តោះមកយើង back ក្រោយក្រោយវិញតោះមកបងប្អូនទាំងអស់គ្នាពិនិត្យមើលកន្លែងនេះម្ដងទៀតបាទបើវា load tick ពណ៌ខៀវនេះហើយ OK ហើយកន្លែង security របស់យើងបាទអញ្ចឹងយើងថយមកក្រោយមកយើងចូលទៅឆែកមួយចំណុចទៀតបាទបាទចូលតាមការណែនាំហ្នឹងមកបងប្អូនទាំងអស់គ្នាបាទ OK ចុចលើពាក្យ my name card OK បងប្អូនទាំងអស់គ្នាកន្លែងនេះ verify បងប្អូនទាំងអស់គ្នានេះបាទនៅខាងលើនេះបាទអញ្ចឹងមានន័យថា account របស់យើងនេះ standard យើងអាចប្រើប្រាស់ក្នុងការបញ្ចូលលុយយួនចូលនិងចាយវាយលុយយួនបានណាបងប្អូនទាំងអស់គ្នាបាទ OK បន្ទាប់ពី account standard ហើយកន្លែងនេះខ្ញុំណែនាំពីរបៀបនៃការប្រើប្រាស់ account វិញម្ដងបាទព្រោះមានបងប្អូនទាំងអស់គ្នាច្រើនសួរខ្ញុំថា account Alipay មើលទៅដូចស្មុគស្មាញអូនបាទប្រើយល់ទៅអត់បាក់ឯងបងប្អូនទាំងអស់គ្នាអត់ខុសពីកុង AAC យើងនេះទេបាទដូចតែគ្នាទេគឺយើងគ្រាន់តែដឹងកូដកូដកន្លែងណាដែលយើងចូលទៅយក QR code សម្រាប់យើងទទួលលុយពីគេកន្លែងណាយើងឆែកលុយនៅពេលដែលចូលកុងនិងកន្លែងណាដែលយើងបាញ់លុយចេញទៅឲ្យគេវិញតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងឥឡូវខ្ញុំណែនាំបងប្អូនទាំងអស់គ្នាពាក់ព័ន្ធមួយកន្លែងដែលយើងចូលទៅយក QR code សម្រាប់ដែលយើងទទួលលុយពីគេបាទ OK អញ្ចឹងបងបងចុចមកកន្លែងនេះមកបាទកន្លែង pay and receive ហ្នឹង got it បាទរួចបងបងធ្វើការជ្រើសរើសយកកន្លែង receive នេះមកបាទបាទអញ្ចឹងចូលមកដល់កន្លែងនេះគឺបងបងអាច screenshot ឬមួយក៏ save QR code ហ្នឹងផ្ញើទៅឲ្យអ្នកដែលគាត់មានលុយយួនគាត់បាញ់ឲ្យបងបងទាំងអស់គ្នាបាទឥឡូវខ្ញុំឧទាហរណ៍ខ្ញុំយក account របស់ខ្ញុំមួយទៀតបាញ់ចូល account ហ្នឹងបាទ OK បាទអញ្ចឹងខ្ញុំ scan បាទនេះនេះបងបងទាំងអស់គ្នាបាទ account ខ្ញុំមួយទៀតបាញ់ចូលអញ្ចឹងគេដាក់អឺកំពុងប្រសេសបងបងទាំងអស់គ្នាបាទខ្ញុំបាញ់ទៅហើយ OK បងបងទាំងអស់គ្នានេះលុយលោតចូលបាទ4000យួនបាទអញ្ចឹងខ្ញុំចូលទៅឆែកកន្លែង balance របស់យើងបាទ OK កន្លែងឆែកលុយអត់ឆែកកន្លែងហ្នឹងឯងបងប្អូនទាំងគ្នាបាទនេះគ្រាន់តែប្រសេសគេបាញ់ចូលទៅលោតឲ្យយើងទេកន្លែង QR code ហ្នឹងកន្លែងយើងឆែកលុយជាក់ស្ដែងនឹងកុងរបស់យើងបងបងចូលកន្លែង account នេះមកបាទហើយចូលកន្លែង balance នេះមកនេះបងប្អូនទាំងអស់គ្នាបាទលុយរបស់យើងបាទ4100យួនបាទនេះអ្នកដែលគាត់បាញ់ឲ្យយើងមានថ្ងៃខែម៉ោងបាញ់ចូលមកអីមានទាំងអស់នៅកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាបាទ OK back ថយក្រោយវិញបាទណែនាំបន្តទៀតបាទពាក់ព័ន្ធមួយកន្លែងបងបងទាំងគ្នាមានលុយហើយឧទាហរណ៍បងបងដែលដើរលេងតាម tour ទៅចិនផ្ទាល់អីចឹងចង់បាញ់លុយឲ្យគេអីបងបងចុចកន្លែង scan ហ្នឹងមកបាទ ហើយភ្ជាក់តិចបងប្អូនទាំងគ្នា Alipay បានតែ Alipay បាទអត់ scan ទៅ WeChat កើតទេបាទចឹងឥឡូវនេះខ្ញុំយកអាកុងខ្ញុំមួយទៀតហើយ scan ដាក់ចូលតែនេះឧទាហរណ៍បងប្អូនទាំងគ្នាខ្ញុំអត់បាញ់ទៅទេឧទាហរណ៍ខ្ញុំចង់បាញ់ទៅចឹងខ្ញុំ scan រួចរាល់យើងវាយចំនួនដែលយើងត្រូវបាញ់ទៅគេជាក់ស្ដែងចឹងមកហើយចុច pay នេះមកបាទហើយ verify លេខកូដ password 6ខ្ទង់ឬមួយក៏ scan មុខទៅគឺ OK បងប្អូនទាំងគ្នាយើងអាច pay ទៅគេបានណាបងប្អូនទាំងគ្នាបាទអញ្ចឹងចំពោះរបៀបនៃការប្រើប្រាស់គឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងគ្នាបាទ OK ចប់ហើយបងប្អូនទាំងគ្នាហើយសម្រាប់បងបងដែលមានតម្រូវការក្នុងការ top up លុយចូលកង Alipay វិញខ្មែរយើងផ្ទាល់ឬមួយក៏វេទៅរោងចក្រចិនឬមួយក៏ទៅរោងចក្រខាងថៃវៀតណាមអីហ្នឹងក៏ខាងខ្ញុំមានជាសេវាកម្ម exchange ជូនបងប្អូនទាំងគ្នាដែរបងប្អូនទាំងគ្នាបាទអញ្ចឹងចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងគ្នាបាទចំពោះបងប្អូនដែលមានតម្រូវការអាចតាក់ទងមកកាន់ page ខាងខ្ញុំបានបាទ MLI Exchange បាទឬមួយក៏ Telegram អរគុណបងប្អូនទាំងគ្នាបាទ bye bye.